ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាមកតាមដាននៅព័ត៌មានចាសដែលតាក់ទងជាមួយនឹងតារាកូរ៉េវិញម្ដងចាសដែលមានចំណងចេញថា BTI យកឈ្នះ Donald Trump ដោយការបានខ្លាចជាអ្នកដែលមានគេបង្ហោះព័ត៌មានច្រើនជាងគេក្នុង Twitter ចាសម្ដងទៀតហើយដែល BTI នៅតែបញ្ជាក់ថាពួកគេជាអ្នកល្បីពិតមែនយោងតាមទិន្នន័យដែលត្រូវបានផ្ដល់ឲ្យតាមរយៈចា ICOs ចាបានឲ្យដឹងថា BTI បានខ្លាយជាអ្នកនាំមុខគេក្នុងតំណែងនៃតារាដែលមានគេបង្ហោះព័ត៌មានច្រើនជាងគេនៅក្នុង Twitter ចាដោយក្នុងនោះមានប្រហែលចាមានប្រហែលជា407លាននៃចំនួនបង្ហោះចា BTI បានយកឈ្នះគ្រប់គ្នាជុំវិញពិភពលោកដែលក្នុងនោះបូករួមទាំង Donald Trump ចា104លាននៃចំនួនបង្ហោះនិងចាArena Great ចា101លាននៃចំនួនបង្ហោះទន្ទឹមនឹងនេះចា BTI Big Hit Twitter ឈរនៅចំណាត់ថ្នាក់លេខ4ក្នុងកំពូលបញ្ជីឈ្មោះទាំង10ចាដែលមានគេបង្ហោះព័ត៌មានច្រើនជាងគេក្នុង Twitter ខណៈដែលក្រុមកូរ៉េទី2ដែលបានស្ថិតក្នុងកំពូលចំណាត់ថ្នាក់ទាំង10ចាគឺក្រុម God 7ចាដោយការបានទទួល 27.8 នៃចំនួនបង្ហោះ